បាទសួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទNIN TECHNO ម្ដងទៀតហើយបាទហើយថ្ងៃនេះផងដែរ Channel NIN TECHNO នឹងធ្វើការបង្ហាញអ្នកទាំងអស់គ្នាពីរបៀបមើលថាតើមួយថ្ងៃហ្នឹងយើងចូលលេងក្នុង Facebook បានប្រហែលដងទៅហើយបាទឥឡូវវាមានអញ្ចឹងទៀតបាទអ្នកទាំងអស់គ្នាបាទអ្នកខ្លះគាត់ចេះហើយអញ្ចឹងអ្នកទាំងអស់គ្នាអាច skip វីដេអូនេះបាទហើយចំណែកឯអ្នកដែលមិនទាន់ចេះអាចមកមើលខ្ញុំប្រាប់ពីរបៀបទៅមើលទាំងអស់គ្នាអូខេ let's go បាទឥឡូវមុនទៅអ្នកទាំងអស់គ្នាកុំភ្លេចបាទយកដៃទៅចុចប៊ូតុងសញ្ញា subscribe មួយដើម្បីទទួលបានវីដេអូថ្មីពីខ្ញុំបាទNIN TECHNO បាទហើយឥឡូវយើងចូល Facebook មកបាទចូល Facebook ផ្លាប់បាទចូល Facebook បាទនេះដោយសារតែ Facebook សម្ងាត់អញ្ចឹងទៅខ្ញុំលាក់តិចបាទបន្ទាប់មកអស់មកក្រោមមកហើយបន្ទាប់មកអ្នកទាំងអស់គ្នាចុចពាក្យថា setting and privacy បាទពីហ្នឹងមកហើយបន្តមកទៀតអ្នកទាំងអស់គ្នាចុចពាក្យថា your time on Facebook បាទអូខេចុចមកបាទហើយបន្តមកទៀតអ្នកទាំងអស់គ្នាចុចពាក្យថា see time បាទអូខេហើយបន្តមកទៀតអ្នកទាំងអស់គ្នាគ្រាន់តែអស់នេះប៊ូតុងខៀវនេះបាទ1 2បាទអស់តែប៉ុណ្្នឹងអ្នកទាំងអស់គ្នានឹងឃើញចំនួននេះបាទគឺនៅក្នុងថ្ងៃនេះខ្ញុំចូល Facebook ចំនួន73ដងហើយបាទ73ដងបាទក្នុងថ្ងៃនេះបាទ73ដងហើយអញ្ចឹងអ្នកទាំងអស់គ្នានឹងឃើញហើយបាទនេះយើងអាចឃើញហើយបាទ73ដងអ្នកទាំងអស់គ្នាបាទអ្នកទាំងអស់គ្នាអាចចូលទៅមើលទៅបាទថាអ្នកទាំងអស់គ្នាមួយថ្ងៃនឹងអាចចូលលេង Facebook បានប្រហែលដងទៅហើយបាទខ្ញុំ73ដងបាទហើយបាទនេះត្រឹមពីម៉ោង10ម៉ោង10ទេឡើងដល់73មួយថ្ងៃខ្ញុំអាចលេងច្រើនមែនទែនបាទចំណាយពេលទៅលើ Facebook នឹងច្រើនដែរអញ្ចឹងបាទអូខេអញ្ចឹងហើយសង្កត់តែអ្នកទាំងគ្នានឹងចេះវាអត់មានអីពិបាកយល់ដូចវីដេអូណានេះអានេះវាស្រួលយល់មែនទែនបាទអញ្ចឹងហើយមានតែប៉ុណ្្នឹងទេអ្នកទាំងគ្នាខ្ញុំមានតែប៉ុណ្្នឹងទេបង្ហាញអ្នកទាំងគ្នាហើយសង្កត់តែអ្នកទាំងគ្នាអាចធ្វើបានបាទអូខេហើយកុំភ្លេច subscribe នៅ channel NIN TECHNO បាទហើយ channel NIN TECHNO មានតែប៉ុណ្្នឹងទេហើយសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយអូខេបាយបាយ